นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะខ្ញុំព្រះអង្គម្ចាស់សូមក្រាបថ្វាយបង្គំដោយត្បូងចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយជាទីពឹងទីរលឹកស្មើដោយជីវិតសពសពកាលគ្រប់គ្រប់ជាតិរហូតដល់ព្រះនិព្វាននេះជាសៀវភៅប្រវត្តិអសិតិមហាសាវក80រូបដែលរៀបរៀងដោយព្រះភិក្ខុសេមរឿយនិងព្រះភិក្ខុអគ្គបណ្ឌិតោយងសុផាតនាពុទ្ធសករាជ2549ត្រូវនឹងគ្រិស្តសករាជ2005រហូតមកទល់ពេលនេះលោកម្ចាស់យងសុផាតបានចូលអនិច្ចធម្ម3ឆ្នាំទៅហើយដោយរោគគាពាតក្នុងព្រះជន្មាយុ34ព្រះវស្សាគួរឲ្យសង្វេគនិងសោកស្ដាយយ៉ាងក្រៃលែងចំពោះព្រះសង្ឃសាវកអង្គនេះដែលលោកបានចំណាយពេលវេលាបម្រើព្រះពុទ្ធសាសនាដោយព្រះទ័យបរិសុទ្ធនិងស្ម័គ្រស្មោះរហូតដល់អស់ព្រះជន្មកាលនោះខ្ញុំនិងមិត្តភក្តិ4នាក់បានទៅថ្វាយបង្គំសូមសិភៅធរដែលលោកម្ចាស់បានស្រាវជ្រាវរៀបរៀងបានច្រើនមកហើយដូចជាប្រវត្តិព្រះអសិតិមហាសាវកប្រវត្តិព្រះភិក្ខុព្រះភិក្ខុនីប្រវត្តិឧបាសកឧបាសិកានិងសិភៅដ៏មានក្លឹមនិងសារៈប្រយោជន៍ល្អល្អជាច្រើនមុខទៀតឆ្លៀតឱកាសនោះខ្ញុំក៏បានសូមការអនុញ្ញាតអំពីលោកម្ចាស់ដើម្បីអានសិភៅទាំងអស់នោះជូនអស់លោកអ្នកពុទ្ធបរិស័ទជាទីសន្តាប់លោកក៏បានយល់ព្រមដោយព្រះទ័យរីករាយ4ថ្ងៃក្រោយមកខ្ញុំបានទទួលដំណឹងយ៉ាងក្រៀមក្រំថាលោកម្ចាស់យងសុផាតបានទទួលអនិច្ចធម្មទៅហើយដែលជាហេតុធ្វើឲ្យពុទ្ធបរិស័ទទាំងក្នុងប្រទេសនិងក្រៅប្រទេសព្រមទាំងខ្លួនខ្ញុំផ្ទាល់មានការតក់ស្លុតសង្វេគក្នុងចិត្តឥតឧបមាមកទល់ពេលនេះគ្រប់ពេលអ្នកមាសការព្រះរតនត្រ័យខ្ញុំតែងឧទ្ទិសបុណ្យកុសលដែលខ្ញុំបានព្យាយាមសន្សំធ្វើតាំងពីដើមរហូតដល់ពេលនេះប្រគេនលោកម្ចាស់យងសុផាតដ៏មានគុណធ្ងន់ក្នុងព្រះពុទ្ធសាសនាសូមឲ្យព្រះអង្គបានសោយសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានកំបីអខានឡើយសំតាមអំពើជាកុសលដែលព្រះអង្គព្យាយាមធ្វើសពសពកាលកាលព្រះអង្គនៅគង់ព្រះជន្ម